រោគសញ្ញាមួយចំនួនបញ្ជាក់ថាបុរសនឹងកំពុងតែខ្សោយផ្លូវភេទហើយប្រភេទគាត់អត់ឡើងទេទី1គឺយើងសម្គាល់ទៅលើប្រភេទរបស់គាត់នឹងគឺអត់ងើបអត់រឹងអត់ឡើងតែម្ដងសម្រាប់ទី2នៅពេលដែលគាត់គេងនៅមួយដៃគូរបស់គាត់សពសពូនទៅន័យថាអារម្មណ៍អត់ស្រស់ស្រាយអត់សុបាយចិត្តមុខអត់អារម្មណ៍អត់ល្អតែម្ដងហ្នឹងហើយសម្រាប់ទី3គឺគាត់លែងខ្វល់ខ្វាយជាមួយនឹងដៃគូរបស់គាត់តែម្ដងគឺបញ្ជាក់ថាបុរសនេះកំពុងតែមានបញ្ហាខ្សោយផ្លូវភេទឬក៏អាអូតូចរបស់គាត់នឹងអត់ឡើងហើយមូលហេតុច្រើនយ៉ាងមែនទែនដែលធ្វើឲ្យគាត់អត់ឡើងប្រភេទហើយគាត់ខ្សោយផ្លូវភេទហ្នឹងសម្រាប់ទី1អ្នកដែលគាត់មានជំងឺប្រចាំកាយដូចជាប្រភេទជំងឺលើសឈាមឬក៏ជំងឺទឹកនោមផ្អែមគឺតែងតែធ្វើឲ្យគាត់មានបញ្ហាខ្សោយទៅនឹងផ្លូវភេទរបស់គាត់ឬក៏ប្រភេទរបស់គាត់អត់ឡើងទេសម្រាប់ទី2អ្នកដែលមានបញ្ហា stress អារម្មណ៍អត់ល្អអារម្មណ៍មុំម៉ៅគិតច្រើនធ្វើការងារច្រើនគេងអត់គ្រប់គ្រាន់ក៏ធ្វើឲ្យគាត់មានបញ្ហាប្រភេទរបស់គាត់អត់ឡើងនឹងតែម្ដងហើយសម្រាប់មួយទៀតគឺបន្តមកពីគាត់មានជំងឺក្រពេញប្រូស្តាតរបស់គាត់ផងដែរក៏ធ្វើឲ្យគាត់មានបញ្ហាខ្សោយហើយប្រភេទរបស់គាត់អត់ឡើងដែរហើយសម្រាប់ចំណុចមួយទៀតនោះគឺសំដៅទៅលើអ្នកដែលមានជំងឺឆ្លងមួយចំនួនដូចជាប្រភេទជំងឺកាមរោគជំងឺស្វាយជំងឺអេដជំងឺបំណេះដែលកម្រិតខ្លាំងក៏ធ្វើឲ្យគាត់អត់ឡើងទៅនឹងប្រភេទរបស់គាត់ដែរហើយសម្រាប់ចំណុចចុងក្រោយគឺអ្នកដែលគាត់ឡើងគីឡូធាត់ខ្លាំងពេកក៏បង្ហាញឲ្យគាត់ដឹងថាគាត់ខ្សោយទៅនឹងផ្លូវភេទដូចគ្នាដូច្នេះបើសិនជាអ្នកកំពុងតែមានបញ្ហាខ្សោយអូនតូចមិនឡើងត្រូវតែរកដំណោះស្រាយពីគ្រូជំនាញអ្នកជំនាញឲ្យបានទាន់ពេលវេលាហើយបើសិនជាមានបញ្ហាដែលនាងខ្ញុំរៀបរាប់ត្រូវតែព្យាបាលបញ្ហាដែលជាមូលហេតុទើបដោះស្រាយបញ្ហាឬក៏វិបត្តិនៃការមិនឡើងប្រភេទរបស់យើងនឹងតែម្ដងហើយបើសិនជាចង់បានផលិតផលជំនួយអាចតាក់ទងមកនាងខ្ញុំបានអរគុណច្រើន